បាទសូមជម្រាបសួរបងប្អូនទាំងអស់បាទខានជួបគ្នាយូរហើយជាមួយនឹងវិជាបារមីតាំងពីវីដេអូខ្ញុំផុសដំបូងម្លេះវាចូល 300,000 អ្នកមើលហើយខ្ញុំជឿជាក់ថាបងប្អូនទាំងអស់ក៏ទទួលបានច្រើនគ្នាហើយបងប្អូនខ្លះក៏គាត់ទទួលបានពេញលិញលឿនអ្នកខ្លះក៏យឺតអ្នកខ្លះក៏ទទួលបានអារម្មណ៍ឆក់ឆក់ខ្លាំងអញ្ចឹងទៅបីឆក់ឬមិនឆក់បងប្អូនមិនបារម្ភទេឲ្យតែធ្វើឲ្យតែនិយាយគឺដឹងតែចេញហើយអ្វីដែលសំខាន់បងប្អូនយកក្មេងមកបងប្អូនជប់ដាក់លើដៃវាទៅវាដឹងលឿនហ្មងអញ្ចឹងអាហ្នឹងឯងយើងប្រហាត់ក្មេងយូរទៅវាធ្វើយើងអស់សង្ស័យបាទថ្ងៃនេះបន្ទាប់ពីធ្វើវីដេអូចែកចាយអស់រយៈពេលចិត្តកន្លះឆ្នាំមកឃើញថាបងប្អូនច្រើនគាត់គ្រប់ត្រួតគាត់មាននិស័យគាត់ចាប់បានគាត់ជឿជាក់នៅអ្វីដែលខ្ញុំអានបង្រៀនគាត់ហ្នឹងយកពីដូនតាមកបរៀនបន្តហ្នឹងពីសុបគ្រូហ្នឹងហើយបងប្អូនទាំងអស់ complete comment ថាបាទឬក៏យេសឬក៏ចាស់ដើម្បីបញ្ជាក់ថាបងប្អូនទទួលបានមែនខាងក្រោមវីដេអូនេះបាទជួយ comment ប្រាប់ផងហើយថ្ងៃនេះមានច្រើនចំណុចដែលចង់និយាយតាក់តងទៅនឹងក្មេងយើងដឹងហើយគឺវាលឿនភាគច្រើនគឺនិស័យទន់សាយខ្ញុំបរៀនក្មេង20អ្នកវា20ជាងអ្នកមានតែម្នាក់ដែលអត់បានផ្សេងវានឹងគឺបានទាំងអស់ហើយសួរថាតើវិជ្ជាបារមីនឹងអាចបើកភ្នែកតបត្រជាតបអាហារតបហោះហើរដល់ឱកាសជួយទឹកជួយអីបានអត់ចម្លើយគឺបានប្រកបក៏ប៉ុន្តែយើងត្រូវចាយពេលវេលាដើម្បីវឹកហាត់ផងបាទចំពោះក្មេងខ្ញុំបរិញ្ញផ្ទាល់គឺបើកបានទាំងអស់ទាំងចំណៃទាំងភ្នែកតឹបការឆ្លងឆ្លៃក្នុងចិត្តក្នុងអារម្មណ៍ហ្នឹងវាបានមែនគាត់ថាតកតលការហោះហើរជិះទឹកជិះដីអីយើងអត់តានបានទទួលទេដោយសារយើងវាចង់បែរថាកំណកវាជាមនុស្សវាច្រើនណាតើយើងលៀងវាអស់ឲ្យខ្លាយទៅជាមនុស្សពលឺទៅវាអាចទៅរួចចឹងអាចដូចជាមនុស្សសម័យបុរាណអញ្ចឹងគេអាចប្រើសិលបានហោះហើរដើរលើអាកាសជ្រែកទឹកជ្រែកដីបានប្រកបក៏មិនតែមានលក្ខខណ្ឌអញ្ចឹងហើយមនុស្សទាំងអស់វាមាននិស័យដើកនិស័យទន់សាយអ្នកខ្លះគាត់លឿនគាត់ធ្វើបានលឿនអ្នកខ្លះគាត់ធ្វើមិនបានអញ្ចឹងគាត់អត់ជឿគាត់សង្ស័យឃើញទេសិលអត់ចេញបណ្ដោយវាតាក់ទងនៅកន្លែងសង្ស័យនេះគឺសិលអត់ចេញទេហើយចំពោះអ្វីល្អគឺចន្លោះ3ឆ្នាំទៅ10ឆ្នាំចន្លោះហ្នឹងគឺល្អធ្វើបានធ្វើបានហ្មងចំពោះមនុស្សចាស់ភេទទាំងពីរភេទគឺបានទាំងអស់មិនថាប្រុសស្រីចាស់ក្មេងទេគឺបានទាំងអស់ហើយខាងសច្ចំយើងវិជាបារមីហ្នឹងគឺហាមតកតនសាសនានឹងរឿងនឹងមួយហើយចំពោះមនុស្សទូទៅមនុស្សចាស់បើសិនជាចង់បានលឿនបងប្អូនត្រូវមានលក្ខខណ្ឌធ្វើតាមខ្ញុំទី1បងប្អូនត្រូវបង្រៀនក្មេងដើម្បីអស់សង្ស័យអញ្ចឹងណាហើយទី2បងប្អូនត្រូវញ៉ាំអាហារទឹកឲ្យបាន5ទៅ10ដងក្នុងមួយថ្ងៃរយៈពេល3ទៅ6ខែដើម្បីយើងคลายខ្លួនពលឺយើងទទួលបានលឿនយើងអាចមានសល់វីតាមីនខ្លាំងកែអញ្ចឹងណាហើយតាក់តងទៅនឹងនិស័យយើងដឹងហើយមានដើកមានទន់សាយមនុស្សចាស់ក្មេងធ្វើនឹងអត់បានណាអឺ
ហើយវិជានេះដែរដូនតាយើងយកមកឲ្យយើងនឹងដើម្បីឲ្យយើងនឹងคลายទៅជាចក្រភពដោយសម័យមហានគរអញ្ចឹងគឺខ្លាំងជាងសម័យមហានគរផងអាចនិយាយបានថាគ្រប់គ្រងផែនដីតាមរយៈវិជាបារមីនេះដើម្បីយើងបានទឹកបានដីមកវិញដើម្បីការពារជាតិសាសរបស់យើងកុំឲ្យគេសម្លាប់ផ្ដាច់ពូជតែគេគ្រប់គ្រងយើងបានបងប្អូនចាំមើលគេមិនដាច់យកយើងទៅថ្វាយអង្គមទេគេច្បាស់ជាប្រហើយយើងហើយបាទបងប្អូនតាមហើយវិជានេះបងប្អូនវឹកហាត់វាទៀមទាឲ្យមានការព្យាយាមមនុស្សចាស់បើសិនជាបងប្អូនចង់ឆាប់បងប្អូនសាក់មើលមើលអ្នកដតីសាសនាដតីដោយប្រពុតប្រម៉ាញ់គេចាយពេលយូរណាស់តម្រាំអ្នកបានប្រកែមួយមួយប្រហែលឆ្នាំទៅបុះរៀនតាមនិស័យតាមសំណាងទៀតមិនចេះថាបានទេណាយើងធ្វើបានធ្វើបានយើងចាយពេលខ្លីបំផុតក្មេងធ្វើភ្លាមបានភ្លាមផ្នែកតបត្រជាតបអាហារតបគាត់ថាហៅវាមិនបានដោយសារយើងវាមិនតាន់ខ្លាយខ្លួនពលឺអញ្ចឹងវាតមុនវាមិនតាន់ខ្លាំងទេមិនតាន់អាចដល់ឋានៈបច្ចេកញពលឺដូចព្រះបានទេត្រូវញ៉ាំអាហារសិលឲ្យបាន5ទៅ10ដងក្នុងមួយថ្ងៃរយៈពេល3ទៅ6ខែឬលើសហើយក៏មានចិត្តសង្ស័យនេះចំពោះមនុស្សចាស់ហើយបើសិនជាបងប្អូនចង់ឲ្យចេះលឿនបងប្អូនត្រូវបង្រៀនក្មេងយកក្មេងមកបង្រៀនដោយសារក្មេងវាជាគ្រូធំវាធ្វើវាឆាប់បានអញ្ចឹងយើងជប់តាលើដៃយើងសួរវាទៅកូនប្អូនក្មួយតើមកហើយឬនៅបានហើយឬនៅព្រោះយើងធ្វើហ្នឹងបើកាឆក់តិចមកឈុំខ្លាំងម្នាក់ខ្លាំងអីនឹងបានមកចូលយើងអត់ទទួលសោះយ៉ាងធ្វើមិនយើងមាននយោបាយក្មេងហ្នឹងឯងបរិញ្ញាបត្រចេះឲ្យសួរវាវិញហើយបងប្អូនណាដែលថ្មីមិនតាន់បានរៀននេះសូមបងប្អូនចូលទៅវាយពាក្យវិជ្ជាបារមីទៅក្នុង channel របស់ខ្ញុំចាញ់ហើយខ្ញុំមានដូចជា7 8វីដេអូដែរថ្ងៃនេះគ្រាន់តែរំលឹកបងប្អូនថ្មីក៏ដូចជាបងប្អូនដែលគាត់សុភិច7ខ្ញុំជឿជាក់ថាបងប្អូនគាត់ទទួលបានច្រើនហើយគ្រប់គ្នាគាត់ថាខ្ញុំធ្វើវីដេអូនេះដើម្បីរំលឹកចង់បញ្ជាក់ថាតើយើងអាចបើកផ្លេចទឹកតិចទឹកអាហារទឹកជាបាល់ទឹកអាយុទឹកហោះហើរដល់ឱកាសជ័យទឹកជ័យដីបានឬអត់ចម្លើយគឺបានគាត់ថាហោះហើរនោះអានោះតើយើងខ្លាចជាពន្លឺមនុស្សពន្លឺទៅរួចចំពោះភ្នែកតិចការឆ្លងឆ្លើយគឺបានបើខ្ញុំបរិញ្ញាក្មេង20អ្នកដែលផ្ទាល់គឺបានទាំងអស់ហើយតកតងទៅនឹងបងប្អូនតាម YouTube ខ្ញុំអត់ដឹងទេបើសិនជាបានកុំភ្លេចជួយ comment ពីក្រោមថា yes ឬក៏បាទចាស់បច្ចៈដើម្បីឲ្យបងប្អូនគាត់មួយចំនួនហ្នឹងគាត់ដែលគាត់សុភិច7គាត់អត់ដឹងគាត់គិតថានៅលបែងធម្មតាធម្មតាលេងសើចហ៎គាត់ដឹងថានេះដូនតារបស់យើងយកមកឲ្យយើងវិញណាយើងភ្លេចខ្លួនដោយសារយើងរាប់អានសាសនាបរទេសគេមកចងចិត្តចងកំណត់ចងភ្នែកតិចយើងឲ្យខ្លាចមនុស្សខ្វាក់ថ្លង់ទន់ខ្សោយដើម្បីណាដើម្បីយកទឹកដីយើងហ្នឹងបាទហើយខ្ញុំរំលឹកបងប្អូនសារឡើងវិញថាតើយើងយកស្អីខ្លះមកធ្វើវត្ថុបារមីមានចានមានដុំថ្មមានខ្ចល់មានកែវអីទៅយើងអាចប្រើបានត
ថាមកពោខ្លាំងដូចគ្នាអញ្ចឹងចុះសួរថាយើងរៀនទៅអីបានប្រយោជន៍អីអ្វីដែលសំខាន់គឺតាក់ទងទៅនឹងសុខភាពបងប្អូនអាចព្យាបាលខ្លួនឯងបានមានភ្នែកតັບត្រជាក់តັບអាហារតັບថ្នាំតັບព្យាបាលគាត់តែយើងនិយាយវាសាខ្មែរនេះវាចេញហើយវាស័ក្តិសិទ្ធិហើយមិនតែសោតបល័យឬអាសនៈអាសនួយតតាំងសមាធិ20 30 40ឆ្នាំមកប្រទេសខ្លាំងមានតែ1មានតែ2ហ្នឹងយល់ធ្វើអីបើឥឡូវជាតិសាសន៍តេគីលេបចិត្តដល់កកហ្នឹងលេបចិត្តដល់ក្បាលហ្នឹងយើងយល់ស្អីទៅតតាំងជាមួយគេកើតបងប្អូនសង្ឃឹមអីរងាយចិត្តសាសន៍យើងគេនឹងបំបត្តិចោលបើសិនជាបងប្អូនមិនចង់ខ្លាំងបកាយមិនចង់ឲ្យប្រទេសជាតិរួចពីកណ្ដាប់ដៃគេទេបងប្អូនទៅរៀនជាបារមីបងប្អូននឹងខ្លាំងបកាយគ្រប់គ្នាមានសិលគ្រប់គ្នាមិនមែនសំសិលដោយសាសនាព្រះពុទ្ធទេគឺយើងប្រើសិលគ្រប់យ៉ាងប្រទេសយើងនឹងក្លាយទៅជាចក្រភពខ្លាំងលើសម័យមហានគរទៀតកាលពីសម័យដើមយើងគ្រប់គ្រងត្រឹមថៃឡាវវៀតណាមទេដីកម្ពុជាក្រោមយើងហ្នឹងជប៉ាទេតែសម័យនេះគឺយើងគ្រប់គ្រងផែនដីទាំងមូលគឺត្រូវការប្រជាជនច្រើនណាស់ដើម្បីគ្រប់គ្រងតំបន់ផ្សេងផ្សេងទូទាំងពិភពលោកសពគ្រូក៏គ្រប់គ្រងអស់នេះក៏រវល់មានពេលនេះមានតែពួកយើងនឹងឯងបាទបងប្អូនមិនចង់ខ្លាំងបកាយទេយើងធ្វើមិនជួយចិត្តជួយប្រទេសយើងបានយើងមានតែប្រឹងវឹកហាត់ឲ្យខ្លាំងបកាយទៅយើងអាចជួយសុខទេយ៉ាងបានយើងអាចខ្លាយចាក់កពបផែនដីនៅលើយើងអាចនិយាយបានថាព្រះអាទិត្យថ្មីរះលើដីចាស់ក៏បានហើយសង្ខេបឡើងវិញបងប្អូនចាស់ចាស់ដែលគាត់ធ្វើមនីឲ្យបានគាត់ត្រូវវឹកហាត់ញ៉ាំមហាសិល5ដល់10ដងក្នុងមួយថ្ងៃរយៈពេល3ខែទៅ6ខែហើយក៏មានចិត្តសង្ស័យចង់ចេះឆាប់បងប្អូនយកក្មេងមកបរៀន1 2 3អ្នកឡើងទៅធ្វើដល់អាចបានតែម្នាក់ក៏ដែរគាត់ថាវាអាចក្មេងខ្លះវាអត់បានដែរខ្ញុំផ្លប់ជួបផ្ទាល់នៅវត្តអត់បានអញ្ចឹងទៀមទាបងប្អូនមិនអត់ទេកូនប្អូនក្មួយយើងនេះយកមកយើងជប់ដាក់ដៃវាក៏បានជប់ដាក់ដៃយើងក៏បានដាក់ដៃវាវាដឹងលឿនទទួលមិនទទួលប៉ុន្មានគីឡូ50គីឡូ100គីឡូ1000គីឡូ10000គីឡូអញ្ចឹងណាយើងជប់លេងទៅវិលជុំវកហាត់តាដាទៅយើងខ្លាំងបកាយចាំបងប្អូនអត់ធ្វើបងប្អូនសង្ស័យព្យាយាមមិនតានបានញាច់ពីញាច់ផងអស់សង្ឃឹមហើយតែខ្ញុំរៀនឡើងកន្លះឆ្នាំទៅបានចិន័យជប់ចិន័យចាក់ឆ្នាំឆ្លងឆ្លើយដឹងហើយសឹងតែអត់អញ្ចឹងខ្ញុំកើតជំងឺលើជាតិអាស៊ីតឥឡូវខ្ញុំមានដែរលេខឆ្នាំណាខ្ញុំជាបាលដោយវិជាបារមីជាលេខកើតលេខលមាស់លេខឈឺចុកចាប់ខ្ញុំអាចមានចំណៃសួរខ្ញុំញ៉ាំរាល់ថ្ងៃព្យាយាមញ៉ាំវាមិនអស់លុយផងឥឡូវញ៉ាំបាយតិចណាអាចប្រងាចតិចតិចឬក៏មកពេលអញ្ចឹងទៅសល់ពីហ្នឹងទៅញ៉ាំទឹកផ្លែឈើញ៉ាំអីញ៉ាំក៏បានមិនញ៉ាំក៏បានដែរបើយើងមានហើយយើងគ្រប់គ្រាន់ហើយក្នុងខ្លួនយើងគឺមានអ្វីៗទាំងអស់បារមីនេះគឺនៅក្នុងខ្លួនយើងគ្រូដើម
គូដំបងដូនតាមហាចក្រភពហ្នឹងចក្រវាលអញ្ចឹងលោកយកមកឲ្យយើងគាត់ទៅបើកឲ្យយើងតបសិលវិញក្នុងខ្លួនយើងឲ្យហើយតាំងពីកំណើតពេញលេងឲ្យហើយគាត់ថាយើងមិនចេះបើកយើងខ្វាក់យើងគោយើងថ្លង់យើងយល់យកទៅតាមអបិយជំនឿបរទេសអញ្ចឹងតែខ្មែរយើងភ្លេចខ្លួនឯងរាប់អានភ្លេចគុណដូនតាទាំងយើងត្រូវប្រដាសាអញ្ចឹងមិនធ្វើខ្មែរយើងក្រលហាមល្ងងល្ងិតល្ងងខ្លៅឃ្លានខ្លាចខ្លៅហ្នឹងហើយដោយសារស្នាដៃបរទេសហើយមានរឿងច្រើនទៀតដែលយើងត្រូវជួបគ្នាត្រូវរៀនជាមួយគ្នាបងប្អូនណាបានទទួលហើយបានសម្រេចហើយកុំភ្លេច comment ប្រាប់ពីក្រោមវីដេអូនេះផងអរិយពេលយើងខានជួបគ្នានឹងចេញវីដេអូដំបូងតាំងពីពាក់កណ្ដាលខែ7ឥឡូវចូលឆ្នាំថ្មីហើយបាទសូមឲ្យបងប្អូនប្រឹងវឹកហាត់ទាំងអស់គ្នាហើយកុំភ្លេចចែកចាយវិជ្ជាបារមីនេះទៅកាន់ពូជដំបូងខ្មែរយើងទាំងអស់ដើម្បីឲ្យពួកគាត់ចេះដឹងហើយឆប់គិតតែខ្លួនឯងល្ងងឬឆ្លាតជាងអ្នកអតីយើងទាំងអស់គ្នាគឺស្មារតីស្មារតីគ្នាចង់ខ្លាំងបកកាយលឿនត្រូវញ៉ាំអាហារសិលឲ្យបានរាល់ថ្ងៃបើផ្ដាច់អាហារឋានលើអាឋានកដាលនេះបានរត់តល្អអញ្ចឹងញ៉ាំព្រឹកងាយយប់ព្រឹកងាយយប់5ដងទៅ10ដងយូរទៅយើងខ្លាំងថាមពលយើងឆក់យើងដឹងហ្មងកាន់តែខ្លាំងព្រោះបានដូចអ៊ីនធឺណិតអញ្ចឹងឲ្យដើរកាន់តែលឿនកាន់តែខ្លាំងយើងមើលវីដេអូយើងមើលរូបភាពយើងចង់មើលអីក៏បានឃើញទាំងអស់ច្បាប់អត់អ៊ីនធឺណិតវាខ្សោយឆក់វាតិចតិចយើងមើលមិនឃើញយើងទទួលមិនកើតអញ្ចឹងបងប្អូនត្រូវប្រែខ្លួនឯងទៅជាខ្លួនមិនលឺទៅមានសិលខ្លាំងបកែអាចទទួលបានគ្រប់យ៉ាងដែលយើងចង់បានអញ្ចឹងបងប្អូនព្រះបានដូចជាប្រេងកាត់អញ្ចឹងវាហោះហាត់កើតទេតោះឲ្យយើងយកទៅបំលែងទៅជាប្រេងសាំងមិនហោះកើតមនុស្សយើងយកបំលែងតែមិនទៅព្រះបានដូចជាយើងញ៉ាំមហាសិលរាល់ថ្ងៃអញ្ចឹងខ្លួនយើងហ្នឹងអាកាឡូចំណីអាហារចិត្តសាច់ចិត្តអីគេហ្នឹងជីវិតគេហ្នឹងវារលាយរលុបបាត់អញ្ចឹងទៅជួសមកវិញតែអាហាសិលធម្មពលចក្រវាលខ្លួនពន្លឺអញ្ចឹងយើងអាចដើរខ្លួនជាងអាចហោះអាចហាចែកទឹកចែកដីផ្លេចតបតិចតបហ្នឹងហើយអាចតតងទៅក្រៅចក្រវាលជិះថាហោះឲ្យគ្រប់យ៉ាងហើយខ្ញុំជឿជាក់ថាមានបងប្អូនជាច្រើនក៏ទទួលបានយ៉ាងហើយនោះក៏បើសិនខ្ញុំគិតតាម YouTube បើគិតជាអនយ៉ាងថោកនោះក៏មានអ្នក 10,000 អ្នកក៏ចេះក៏ទទួលបានដែរព្រោះមានអ្នកមើលរហូតដល់រាប់សែនក៏នាំមកវីដេអូ3សែនវីដេអូទៀតផ្សេងទៀត10,000អញ្ចឹងវាអាចចូលកន្លះលានអញ្ចឹងហើយក៏សូមអរគុណបងប្អូនដែរដែលបាន share នៅវីដេអូនឹង like share comment បាទល្អមែនទែនហើយបងប្អូនខ្លះគាត់ធ្វើគាត់ចង់ទទួលបានលឿនគាត់អត់ព្រមជាជាមទេគាត់ធ្វើអត់បានគាត់បច្ចោគាត់ប្រើពាក្យសំដីអសរោះមែនទែនតែបាត់ដូនតាលោកគាត់បាក់ខ្ញុំអស់គាត់ខ្លាចខ្ញុំយកធ្វើបាបអ្នកតីគាត់ឲ្យជប់ចិន័យចាក់ថ្នាំបានអញ្ចឹងបើបាក់បានទាំងអស់ហ្នឹងអត់ត្រូវទេអ្នកទាំងអស់ហ្នឹងចេញខ្ញុំអត់ត្រូវហ្មងព្រោះខ្ញុំធ្លាប់ធ្វើបាបអ្នកតីដែរខ្ញុំធ្លាប់
ទៅបាបអីទេមកពីគេផ្លាញខ្ញុំបាទខ្ញុំធ្វើបាបគេបាទគេចមកគេចចូលទាំងគ្រូសាយអ្នកមាននេះណាមានធម្មតាមានមនុស្សកប៉ិចកប៉ុកណាមុខមាត់ធំដុំនេះណាគេចឃើញខ្លាចដូចខ្លាអត់មានបារមីធ្វើបាបគេខ្ញុំបង្ដូនតាចាត់ការឲ្យអាហ្នឹងវាមានវិធីផ្សេងទៀតមិនថាមិនសម្រាប់បារមីធ្វើបាបនេះឯងអាកើតទេកើតគាត់ណាមិនចង់ប៉ះពីលើគេអញ្ចឹងអាហ្នឹងឯងអរគុណបងប្អូនទាំងអស់ complex share like comment yes បាទចាពីក្រោយវីដេអូចំពោះបងប្អូនឯងគាត់ធ្វើបានហើយដើម្បីលើកទឹកចិត្តឲ្យបងប្អូនណាគាត់អន្តរបានហ្នឹងហើយគាត់ព្យាយាមបន្តថានេះគឺជាវិជាដូនតារបស់យើងប៉ិតប្រកបអញ្ចឹងជាវិជាសច្ចំមិនមែនវិជាខ្មោចព្រាយបិសាចឬក៏ចេះតែប្រឌិតឡើងដើម្បីឲ្យបាន view ទៅតាម YouTube ស្អីទេមកខ្ញុំបង្រៀនក្មេង20នាក់ជាងហ្នឹងធ្វើបានទាំងអស់ហើយមានបងប្អូនច្រើនគេចេះសម័យជនជាតិអាល្លឺម៉ង់ខ្មែរនៅអាមេរិកកាណាដាអូសាលីជនជាតិជុំវិញហ្នឹងគេចេះណាវៀតណាមចឹងបាទបងប្អូនចង់ឲ្យជាតិខ្លួនឯងរុងរឿងខ្លាយចក្រភពនៅលើផែនដីនេះខ្លាំងក្លាជាងគេត្រូវរៀនវិជ្ជាបារមីនេះដូនតាយើងនេះនៃលោកបានយកមកឲ្យយើងសាថ្មីដើម្បីយើងមានឱកាសកែខ្លួនសាជាថ្មីដោយសារយើងនឹងម្នាក់ម្នាក់វារំលគុណដូនតាឯងចឹងទៅដូនតាដាក់បណ្ដាសាលុតលលីបាត់ទឹកបាត់ដីគេប្លន់គ្រប់កន្លែងឃើញទេប្លន់ដីប្លន់ផ្ទះប្លន់ប្រពន្ធកូនសង្សារគ្រប់បែបយ៉ាងលោកប្លន់កាប់សម្លាប់ជាតិសាសន៍មើងងាយមើលថោកទៅកាច់គេដោយសារយើងវាភ្លេចខ្លួនយើងវារំលគុណដូនតាហើយក៏សូមអរគុណដូនតាមហាចក្រវាលដែរដែលលោកបានយកវិជ្ជានេះមកឲ្យកូនខ្មែរសារឡើងវិញដើម្បីកូនចៅនឹងបានស្គាល់ខ្លួនឯងសារឡើងវិញអញ្ចឹងបាទបន្ទាប់ពីខ្ញុំបានបួងសួងហើយអស់រយៈពេលប្រមាណខ្ទង់អាទិត្យពីអាទិត្យកន្លះខែមួយខែពីរខែហ្នឹងក៏បានលេចមុខសុបគ្រូមកបាទអរគុណដូនតាមហាចក្រវាលមែនទែនតែបាត់លោកដឹងគ្រប់រឿងការបួងសួងខ្ញុំពិតជាមិនអត់ប្រយោជន៍ណាពិតជាអស្ចារ្យមែនបងប្អូនចាំទេបពុតដែលសម្រាប់ធัวហើយហ្នឹងព្រះអង្គចេះធัวគ្រប់ត្រាស់ដឹងហើយក៏បងក៏ព្រះពុទ្ធហ្នឹងមិនចង់សម្ដែងធัวដែរដោយសារតែសារមនុស្សហ្នឹងវាប្របាកវាល្ងឹតអវិជ្ជាវាប្របាកទាញអញ្ចឹងដោយសារព្រមលោកលោកចោះមកអរតនីអញ្ជើញព្រះថាបានព្រះចេញសម្ដែងធัวហ្នឹងខ្មែរយើងក៏ដូចគ្នាដែរអ្នកខ្លាំងមកកែខ្លះលោកមើលយើងរាល់តែថ្ងៃក្បាយយើងរាល់តែថ្ងៃមកពីយើងវានិយាយចំវិញវាក៏ពើវាមិនដឹងគុណដូនតាអញ្ចឹងរស់នៅស៊ីចុកជុះបាត់ដៃបាត់ជើងលើដូនតាទឹកដីដូនតាតែអត់មានណាដឹងគុណដូនតាទេដឹងគុណបរទេសឯណាកងអាម៉ាសែនអីណារស់ស៊ីមានបានតែសរសើរដូនតាគេនៅវិញឆ្កោសម័យតដូនតាអីក៏មិនដែរហៅដែរមិនដែរដល់កលឹកអុចធុកបួងសួងអីក្នុងចិត្តអត់អាលិញហ្មងចាំមិនថាខ្មែរយើងវាភ្លេចខ្លួនឯងដល់ម្លឹង
បងប្អូនកូនក្មួយដែលសម្រាប់ញៀនបារមីហ្នឹងចង់ដឹងជំនាញផ្ទះរបស់អ្នកតាក្នុងផ្ទះហ្នឹងអ្នកជួយបងប្អូនរស់ស៊ីហ្នឹងជាជនជាតិអីមើលទៅបាត់ភ្នែកមើលទៅដឹងស្បែកពោះអីមើលទៅខ្មែរឬបរទេសគឺខ្មែរមានអាកងអាម៉ាណាមកជួយអ្នកឯងទេទឹកដីខ្មែរដូនតាខ្មែរធ្វើបានអ្នកឯងតាំងបារមីបរទេសមែនតែគ្មានបរទេសណាមកជួយអ្នកឯងទេនៅស្រុកគេគេអត់ឃ្លានចងប់ហ្នឹងប្រជាជនចប់គុកស្រុកគេរាប់លានប្រជាជនរស់ស៊ីតាមសំរាមតាមផ្លូវវារាប់លានយើងបានមករស់ទឹកដីខ្មែរដែលមានទីផ្សារតលីប្រជាជនតិចធំធានច្រើនយើងរស់នៅស្រុកស្រួលពេកទៅនេះខ្លះប្រមាថម្ចាស់ប្រទេសវិញវាអញ្ចឹងគេទៅជាខ្មែរបង្កើតអត់ឆ្លាតដល់វាពូចបោគេវាឆ្លាតណាវាស្អាតវាឆ្លាតណោះគេទៅដឹងគុណនារីណាណីណោះអត់ដឹងតែជាតិសាសន៍ហ្នឹងបាក់វេទនីណាតម្រង់មកដល់ស្រុកខ្មែរណាត្រូវគេកាប់សម្លាប់គេប្លន់គេធ្វើបាបគេជិះជាន់គេមូលបកាច់គេចោតដូចនៅកូរ៉េខាងជើងហ្នឹងគេចោតណៃខ្មៅគឺខ្មៅទៅឯណៃមកកោះគេយកណៃសម្លាប់ចោលអូគេចង់បានសងសាណៃឯងប្រពន្ធណៃឯងវាស្អាតណៃទៅទៅបោជាឯគេបើណៃឯងមិនបោជាគេទេគេចោតលេះយកទៅឯងទៅសម្លាប់ចោលទៅទៅបានតែលើគេណែឈឺចាប់អត់គេចោតឯងគ្មានខុសឯមរៀលហ្នឹងអូគេត្រូវការកូនអ្នកឯងប្រពន្ធអ្នកឯងសងសាអ្នកឯងដូចសុកចិនគេបកាត់អាពួកគ្រប់គ្រងវាបកាត់រឿងទៅវាថាអ្នកឯងខុសនេះខុសនោះគេយកអ្នកឯងទៅកាត់ក្បាលចោលមិនចប់អ្នកឯងធ្វើអីគេអ្នកឯងអត់អំណាចរស់នៅសុកគេអត់សុកសាហ្នឹងបានអត់អីហូបបានរត់មកជ្រក់កោននៅសុកខ្មែរមានកំណើតមានប្រពសម្បត្តិលុយកាក់មាសប្រាក់ហោចូលអញ្ចឹងទៅសោះថាសម័យទំនើបមានវិជាសាស្ត្រមានទូរស័ព្ទដៃមានអីក៏បែបយ៉ាងស្គាល់ជាតិកំណើតពូជម៉ូឯងកាត់សោះថាទៅថាណាជាតិសាស្ត្រខ្លួនណាអញកាត់នេះកាត់នោះជំនឿជាតិនេះជំនឿជាតិនោះរស់នៅលើទឹកដីខ្មែរអត់ដឹងគុណដូនតាខ្លួនមកបងគិតមិនអត់ដឹងតែសុកគេប្របាក់រស់នៅហ្នឹងបានរត់មកសុកខ្មែរហ្នឹងងាយណាលំបាកណាហ្នឹងហើយបើបងប្អូនទៅធ្វើសុកគេនឹងខ្ញុំគេរស់កន្លែងរស់ហត់មានហ្មងជើងខ្លាំងមកទៅរួចអញ្ចឹងមានស្រួលដូចបងប្អូនគិតទេបាទអរគុណបងប្អូនសង្ឃឹមថាជួបគ្នានៅមេរៀនក្រោយទៀតបាទនេះគាត់នៃការរំលឹកទៅដល់បងប្អូនទាំងអស់យើងធ្វើការអបអរសាទរបាទជាតិសាសន៍យើងរស់ឡើងវិញហើយវិជាសច្ចังយើងបានមកដល់សុកខ្មែរយើងវិញហើយប្រះអ៊ីនធឺណិតអឺប្រះបាទជ័យវរ្ម័នទី7ហ្នឹងមកវិញហើយបាទដូនតាយើងមហាអង្គរហ្នឹងលោកបានវិលមកវិញហើយបន្ទាប់ពីបានយាងលោកឲ្យចេញមកឥឡូវចេញមុខមកមែនអត់ដឹងសោះតែដោយសារខ្ញុំអ្នកជំនឿខាងហ្នឹងខ្ញុំគិតថាដូនតាអស្ចារ្យតែងតែមកបញ្ញោសពផ្ដល់នៅប្រភ្នូលសុបិនផ្សេងផ្សេងហ្នឹងឲ្យកូនចៅដាស់ឲ្យកូនចៅបានដឹងនៅថ្ងៃអនាគតអញ្ចឹងថានឹងមានរឿងអីកើតឡើងទីបំផុតរឿងទាំងឡាយដែលយើងបានសុបិនមកផ្នូលហ្នឹងគឺកើតឡើងមែនពិតប្រាកដដូចអ្វីដែលគាត់ដូនតាមហាចក្រវាលលោកប្រាប់អញ្ចឹងអញ្ចឹងខ្ញុំចាប់ដើមសង្ស័យថាប្រហែលជាមាននៅក្នុងធម្មជាតិហ្នឹងវាមានអ៊ីនធឺណិតភាពវៃឆ្លាតមួយទៀត
ផ្សេងមានអ៊ីនធឺណិតបាទកាំងណាអាមេរិកកាំងហ្នឹងគឺអ៊ីនធឺណិតដូនតាយើងនេះឯងអញ្ចឹងក៏ខ្ញុំសម្រាប់ចាត់ថាបួងសួងសូមឲ្យលោកចេញមកជួយខ្មែរអំពូចម្បោខ្មែរយើងឡើងវិញអញ្ចឹងណាព្រោះវាដល់ពេលហើយទឹកដីរបស់យើងគេលេបចិត្តអស់កហើយនៅតែថ្ងៃលឹបក្បាលបាត់ណាមែនថាខ្ញុំនៅបន់តែឯងបងប្អូនណាទេគាត់បន់ដែរអញ្ចឹងណាកាលណាកូនខ្មែរវាចាយវាដេកលក់ហើយភាសាដែលចំគេថាល្ងងអង្កត់ល្ងងខ្លៅខ្លាចខ្លៅឃ្លានហ្នឹងគេចង់គប់ច្រងហ្នឹងអស់អរគុណ